ើមឈើក៏ចង់បានក្រេបពីធម្មជាតិនៅទឹកដែរចុះចម្រាំរមមនុស្សលោកទូទាំងប្រទេសអ្នកណាមិនជ្រាក់ហើយសອບណាអញដល់និយាយចឹងទាំងចូលសុភាសីនឹងសៀប្រកបជើតែមុនតនៅតែស្មុំសូជាមួយរីមរើទូបងក្រយ៉ាងណាជីវាអាយុមិនដងអូនបានប្រនីខូចណាចាញ់តើមកដល់បាក់ខ្ញុំក្រន់តើគេបែរមើលចុះស្រងមកប្រឡំសំស្ងាត់ពីបងអូនសណ្ដានពោះញ៉ៃដើមអញប្រាប់គេញ៉ៃដើមគេប្រាប់អញថ្ងៃល្អត្រង់ណាអត់ទុកពេលរោលុយយីម៉ាមីសម្បើមអត់មានអីដើរចំណែនគេអាណិតថ្ងៃអងមីបងអញយ៉ាមីណាលូនកោនេះតើហ៊ានតែគ្រូគេលួងអីអឺទាំងយ៉ាងនេះកោនចង់ទៅកោនមិនតែយើងយំគ្រូគេលួងអីហ៊ានកោនយ៉ាមីណាលូនកោនេះតើហ៊ានតែគ្រូគេលួងអីអឺទាំងយ៉ាងនេះកោនឯមុននាងដើកណេគីសួរណេនាងយាយអើយចោះរុនាងប៉ណេះដែរចៃអើយនាងយាយល្មិចបើសិនឡើងទៅប៉ណេះអែននោះទៅខំអាកអាមឺតក៏យាយចេះយីមនុស្សយើងសពថ្ងៃម៉ណាស់មុខចេះយាយចេះក៏វាកើតអុយមនុស្សដូចតែគ្នានេះឯងឯមុននាងដើកណេគីសួរណេនាងយាយអើយចោះរុនាងប៉ណេះដែរចៃអើយនាងយាយល្មិចបើសិនឡើងទៅប៉ណេះអែននោះទៅខំអាកអាមឺតក៏យាយចេះយីមនុស្សយើងសពថ្ងៃម៉ណាស់មុខចេះយាយចេះក៏វាកើតអុយមនុស្សដូចតែគ្នានេះឯងតែបើ Facebook ម្ដងណាឃើញតែគេឆាប់ញ៉ាសាប្រាប់ថាលួចស្រឡាញ់ខ្ញុំយ៉ាងគេថាលងស្រឡាញ់ខ្ញុំប្រហែលជាខ្ញុំសង្ហាបានជាគេមួយគេត្រូវជាពីរពីបងនឹងពីរគេត្រូវជាបួនបងឲ្យអូនចុះទៅចេះរត់លូនក៏មិនចាស់ក្នុងពេកមានដៃស្រែចូលមានតែជួយមានលោកក្រអត់ចុះអត់ហ៊ានទេបងI'm going solo. Bye bye.
ការជាមួយគ្នាយកវាចេញបងអ្នកចេះខ្មាស់គេអីពួកយើងជាសេះលៀកមុននឹងក្រោយបងក្នុងរូបអស់សបាយនៅថៃចេះខ្ញុំក្លោបតខ្ញុំមិនចេះបានទេអញ្ចឹងក៏មានស្រាប់ខ្ញុំបើថាលេងស្រាប់ខ្ញុំមកអ៊ីមឲ្យខ្ញុំចូលទេហើយរីមួយខ្ញុំចាញ់ហ្នឹងចូលឡើយពួកខ្ញុំវាចេះលេងដឹងឲ្យតែមានផ្លាតាអូនាងចំរៀងអើយសៀងទៀតខ្លួនអើយជាតិនេះបងខុសហើយធ្វើបាបបងខាងណាឈឺម្ដងស្លាប់ម្ដងរួចព្រោះតែបងតែសែនស្អប់
មនុស្សល្អពឹងបានហើយក៏ពាក់បានមកប្រោះបានណាស់ដែរនេះមកជាសង្សារអូនអូននឹងថ្នាក់ខ្លួនអើយអូនតែបងមិនអើយអ្នកណាបាតាមមកគេក្រោយពីអូនណាសង្ឃឹមថាខ្លាចជាបើសិនពេលនេះមកគង់គង់ធំใจលេងឆ្នាំថ្មីជួបស្រីលាមសៅឡើងហោះគេលាមកគេសចូលវាទៅអីនឹងយើងដែរម៉េចយើងទៅហើយខ្លួនឡើងស្លុយរំឈុងដីហុយដាក់គេសៃជីឡានចេញទៅមិញណាគេមិត្តភក្តិមិត្តភក្តិចិត្តស្នឹងគេអាចាប់ហើយសួរច្រើនម៉េះប្រាប់តែមិត្តភក្តិគឺមិត្តភក្តិអីខ្ញុំជាអនាគតប្រពន្ធមកឯងអនាគតប្រពន្ធអត់ឲ្យបងមានមិត្តភក្តិស្រីហ្នឹងម្នាក់សៃជីឡាន